មកទឹកបាញ់តាហត់អីផឹកមិនកំប៉ងអស់បានចិត្តហើយជុំអស់បានហ៎ដៃមកដងបាញ់រៀនទៅខ្លាំងទៅខ្លាំងវាដាក់កាលលើពេលយកបានពេលយកហើយឡើយបានយើងតើទៅមើលកន្លែងផ្សេងផ្សេងចិត្តបានទេណាចុះទៅអើទៅអាក់មែនអាក់គុំអាយូទៅយូទៅមើលគ្នាទៅវិញញ៉ាំកាចេះដែរឡើយមីមីសាក់មកមកអូនអត់ទេបងបងអូនពេញចិត្តប៉ែកាន់នេះចាំក្រោយសម្រាប់ស្នេហ៍ហូបអើយវាយកម៉ូតូចេញទៅផ្ទះវិញហើយឡើយបាទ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 អត់ចូលឯងកុំចូលមើលអូយអាយចូលបានណាចូលបានចូលបានយើងកុំអត់ចូលដំណើរយើងចេញទៅផ្ទះនោះគឺមានមនុស្សមកកក់ពេញមកតែយើងក៏ចេញច្រើនមកកុំអត់ស្មើមួយចិត្តទេអត់មិនសុខចិត្តទេអូយតាំងតែយើងចូលទៅដល់មកពីមកតែតែបានដូចចេញនឹងចូលគឺយើងចេញមកដល់មុខមុខចូលបាទយោទេវសម្រាប់ទេវទេវទេមកយីមកបងមកហាងគាត់ទីឡានមកផ្ដោតកែវិញក៏ចេញតែហ្នឹងបងបាទតូកែវិញក៏នឹងបងតូកែវិញក៏ក្រុមគេឆោតខ្ញុំមកខ្ញុំព្រិចថើបមកបើខំទីកាប់មកចាំលុយអីមកចិត្តនឹងកុំបកាយបកាន់ជាងប៉ាបនភូមិចាក់ម៉េណា